គំឡោះតូចស្នេហ៍ហើយទីបំផតលឹមតិចមេងលើកពៀន Cambodian Aid ដល់ Season 4ពិតប្រកបមែនដោយការបោះឆ្នោតពិតๆដោយការស្រឡាញ់ពិតๆអំពីសំណាក់ហ្វែនហ្វែនដោយការបោះឆ្នោតដោយក្តីស្រឡាញ់និងជឿជាក់ទៅលើសម្លេងនិងសមត្ថភាពពិតๆបងប្អូនជាទីគ្រប់រອບអានសាកសំជឿម្ចាស់ពៀនណាស់មិនដល់មួយឆ្នាំផងលឹមតិចមេងបានបំផាក់អេកតកម្មដែលតែធ្វើឲ្យទឹកចិត្តមហាជន ស <Sess> ្រឡាញ់គមត្រោយ៉ាងខ្លាំងតែម្ដងនឹងមិនត្រឹមតែបណ្ណផ្លាយទៅជាម្ចាស់ពីនដោយការពេញចិត្តដោយការស្រឡាញ់និងដោយការពេញចិត្តជាមួយនឹងសំឡ័យសមត្ថភាពពិតប្រិតនៅក្នុងនោះផងដែរលឹមតិច្មេងនៅក្នុងរៀត្រីនេះធ្វើបានយ៉ាងល្អ នឹងត្រូវបានแฟนแฟนជាច្រើនគាំទ្រដែលមានអ្នកចូលទស្សនានៅក្នុងការផ្សាយライブផ្ទាល់ដែលបំបីឯកតកម្មដំបងបានរហូតដល់កន្លះលានអ្នកជាង 500k ដែលចូលទស្សនានៅក្នុងការប្រកួត Cambodian Idol នេះมันរាប់ចូលมันរាប់បញ្ចូលដែលអ្នកចូលទស្សនាដែលទិញសំបុត្រនៅក្នុង Studio នោះទេកម្មវិធីប្រឡងចម្រៀងកម្រិតថ្នាក់ពិភពលោកនៅក្នុងរទេះតរអស្ចារ្យនេះ បានធ្លាក់ទៅលើដៃលឹមតិចម៉េងក៏ជារឿងមួយគួរឲ្យមានការស្ញប់ស្ញែងនឹងកោតសរសើរថានេះហើយគឺជាសមត្ថភាពពတ်ការងារពတ်ដែលទទួលបានពတ်ពတ်ដូចគ្នាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតក៏ក្រោកវិស័យសិល្បៈកំឡោះតូចនេះហើយទីបំផុតលឹមតិចម៉េងបានក្លាយទៅជាអ្នកលើកពី Cambodian Idol Season 4ពតប្រកាសម៉ែនអបអសាតូប្អូនប្រលឹមតិចម៉េងអេដមីនក៏អបអសាតូចំពោះប្អូនដែលបានខ្លាយទៅជាម្ចាស់ពានពតប្រកាសគឺពតដូចជាការទាយទុកម៉ែនម្ចាស់ចេលីភីកម្មវិធីប្រឡងចម្រៀងកម្រិតធនាពិភពលោក Cambodian Idol Season 4គឺបានធ្លាក់ទៅលើបេក្ខជនជើងខ្លាំងរៀងតោចរលឹងសម្លេងដូចយ៉ាលឹមតិចម៉េងពតប្រកាសចាក់ជាមិនខានម៉ែន យ៉ាងណាក៏ដោយការលើកពីនរបស់លឹមតិចម៉េងនៅរាត្រីនេះបានមកពីការបោះឆ្នោតគ្រប់គ្រងពីពុកម៉ែបងប្អូនពិតៗនិងមិនត្រឹមតែប៉ុណ្ណោះទេហើយក៏ស័ក្តិសមនិងសមត្ថភាពដែលប្អូនគួរទទួលបានលឹមតិចម៉េងដែលមានសម្លេងករអួនករអៅតាំងតែពីធម្មជាតិដែលពោពេញដោយអត្តន័យនិងពោពេញដោយសមត្ថភាពសូមបញ្ជាក់ផងដែរថានៅរាត្រីវគ្គផ្តាច់ព្រ័ត្រ នៅយប់ថ្ងៃទី28ខែសីហាឆ្នាំ2022នេះក្រ ாய் ពេលដែរជម្រុចម្រាញ់នៅសាលតេប៉ៃកាភៀមដែលជាក្របពេច4រូបនៅក្នុងនោះផងដែរគឺសម្រាប់ចៃលីភីដែលទទួលបានប្រាក់នៅក្នុងកម្មវិធីចំនួន100លានរៀលនិងទទួលបានប្រាក់លើកទឹកចិត្តពីសម្ដេចតេជោចំនួន6លានរៀលបន្ថែមនិងជាពិសេសថែមទាំងបានខ្ល้ายជាតារាចម្រៀងពងត្រា ប្រចាំផលិតកម្មហងមាសថែមទៀតផងនេះគឺជារឿងមួយដែលគួរឲ្យមានការកោតសរសើរនឹងស្ទើរតែនឹកសមមាន់មិនដល់ថានៅក្នុងរទេះតរៃដោះចាននេះគឺคล้ายយីរោគឃើញមកຈາກពៀនប៉တ်ប្រកាត់ដោយចំណុចព័រមីននេះមានប្រណងដើម្បីទទួលបាននូវព័រមីនថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like